តើលោកប្រកាសអត់ថាផ្ទះរបស់លោកតាមលើអ៊ិនឈុនអឺពួកយើងមកដល់ហើយលោក គិតថាដូចអត់ហើយដូចមិនដូចយើងក៏មកខ្វល់ឥឡូវយើងបកមកសាច់រឿងយើងវិញយើងឃើញតួស្រីហ្នឹងកំពុងផ្សាយចុះសារឡើងវីដេអូនៅក្នុងឡានព្រោះតែនាងកំពុងតែអត់អស់ចិត្តនៅរឿងដែលបានកើតឡើងកាលពីម្សិលមិញខ្ញុំមិនយល់ទេហើយបន្ទាប់ពីដាច់អស់មួយយប់មកនាងអត់មានតបបានរឿងអីដែលចិត្ត100ទេហើយនាងក៏បានគិតថាតើយើងគួរតែទៅព្រះវិហារដែរអត់ហើយកំពុងតែគិតសុខៗហ្នឹងក៏នឹកឃើញដល់មុខដ៏ស្រស់សង្ហារបស់ប្រុសយើងសយើង បានវាគ្មានបញ្ហាអីទេខ្ញុំចង់ឃើញវាដោយផ្ទាល់ភ្នែករបស់ខ្ញុំតើគិតហើយក៏ដើរទៅព្រះវិហារមុនចូលដល់ទៅហាមធំមួយទៅហ៊ូបលយោហើយគេប្រហែលជានៅក្នុងហើយហើយអារៀបចូលទៅក្នុងហើយក៏នឹកឃើញដកដៃដកស្លូតរបស់ប្រុសយើងសួរយើងធ្វើឲ្យយើងថាទស្ស័យរបស់យើងហ្នឹងភ័យយកពួកខ្ញុំមកហ្នឹងធ្វើអីខ្ញុំទៅវិញល្អជាងទស្ស័យរបស់យើងអស់ចាដល់កមិញសិតតែចង់ឃើញដល់ភ្នែកផ្ទាល់ដល់ឥឡូវភ័យឯណា ហើយរៀបទៅវិញហើយក៏អ៊ំប៉អើជប់ស្រាចទោះប្រុសរបស់យើងនឹងប្រើស្ទាយដើរទៅហើយងាកមកវិញហ្នឹងជាលើកទី2កាត់ទៅក្នុងព្រះវិហារវិញអឺពួកអ៊ំអ៊ំគាត់កំពុងតែសួរសុខទុក្ខអាអូនមកជាមួយនឹងញឿនស៊ូហ្នឹងយើងកុំខ្វល់អីឥឡូវយើងមកស្គាល់ពីឈ្មោះរបស់អាអូនហ្នឹងវិញអាអូនហ្នឹងឈ្មោះថាក្រែដែលជាក្មួយរបស់ប្រុសយើងស៊ូរបស់យើងហ្នឹងខ្ញុំឆ្ងល់ថាតើគាត់ដឹងអត់ហើយនៅកន្លែងនេះក៏មិនសូវជាសុខិនអីដែរគេចង់គាត់តែចង់បង្ហាញថាអូនមួយហ្នឹងវាក្មេងដល់ទៅយីយ៉ាងខ្ញុំគិតថាក្មេងម្នាក់នេះមិនដឹងអីទាំងអស់ តែមិនក៏បិសាចមើលទៅបែបនេះគេចាប់អារម្មណ៍អំពីក្មេងប្រហែលជាគាត់ត្រូវបានគេលាងខួរក្បាលតើខ្ញុំអាចអង្គុយទីបានអត់ចាស់ប្រកាសណាស់មើលមើលមើលទោះស្រីរបស់យើងនឹងគិតអីនេះស្លឹងមើលក្មួយគេហ៎ សត្វតែមើលយូរពេកម្ចាស់គេក៏ដល់ហើយហៅបងស្រី បើសិនបាននេះមិនមែនជាវាបន្តការងារល្អម្ដងទៀតក្មេងម្នាក់នេះហើយនឹងយើងសូជាប្រភេទតែមួយបន្តទៀតទោះស្រីយើងគ្រាន់លើពាក្យថាបន្តទៀតនឹងគឺថាគៀងជាលើកទីបានក៏មិនដឹងដែរតើតើណានាឲ្យវាតែឯងនាងដឹងហើយហើយបន្ទាប់ពីនិយាយហើយក៏លើកសញ្ញាឈឺកុំឲ្យមាត់ព្រោះតែនាងនិយាយលឺពេកធ្វើឲ្យនៅនៅជុំវិញហ្នឹងស្លុបមើលនាងគ្រប់គ្នាហ្មងខ្ញុំដឹងវាគឺទៅធ្វើការឲ្យអាសិតដេរិឆានយុនសុផាហ្នឹងឯងហេតុអីបានជាគេបន្តធ្វើបែបនេះដល់ខ្ញុំហើយនឹងក្មេងម្នាក់នេះតើគេដឹងកុំឲ្យស៊ីម៉ោងយូរពេកយើងក៏កាត់ទៅពេលល្ងាចទៅឃើញតួស្រីរបស់យើងហ្នឹងគឺទៅកាត់ផ្លូវរបស់តួប្រុសយើងដើម្បីគម្រាមអីចឹងណាហើយដល់ពេលគេបែរមកគប់ក្តាស់ចំមុខគេហើយនិយាយឡើងជឿជាក់ថាបើគេខ្ញុំត្រូវធ្វើតាមអ្វីដែលលោកប្រាប់មិនក៏លោកធ្វើអញ្ចឹងដាក់ខ្ញុំយ៉ាងណាក៏ដោយតើលោកគិតថាខ្ញុំនឹងធ្វើតាមលុយដែលលោកនិយាយរហូតមែនលោកខុសពីអ្នកដទៃខ្ញុំអត់យល់ទេជាមួយនឹងវីដេអូដែលលោកមានខ្ញុំក៏មិនទៅចូលគុកតែម្នាក់ឯងដែរដូច្នេះរឿងប្រភេទប៉ុន្តែរឿងនេះនាងទៅតែធ្វើតាមអ្វីដែលខ្ញុំនិយាយកាលពីយប់មិញហ្នឹងអីប្រូយុនសូចាក់តួស្រីឈឺឈឺដល់កអើយវាដោយសារតែអតិថិជនរបស់ខ្ញុំចង់ទៅតំបន់ហ្នឹងឯងអឺតែនាងប្រកាសអត់ថាអតិថិជនរបស់នាងចង់ទៅកន្លែងមួយហ្នឹងអើយប្រូយុនសូរបស់យើងហ្នឹងចាក់តួស្រី double kill បាត់ហើយនេះអើយតើលោកធ្វើអីជាមួយនឹងពួកគេតើនាងចង់ដឹងដែរមែនកុំនិយាយច្រើនឆ្លើយមកបើលោកឯងបានធ្វើខ្ញុំមិនបានធ្វើខ្ញុំនឹងប្រាប់លោកអ្នកគ្រប់គ្នាថាលោកឯងជាពីណាគេហើយខ្ញុំនឹងប្រាប់ព្រះវិហារមុនគេបង្អស់ហើយខ្ញុំជាពីណាគេហើយឆ្លើយនឹងសំណួរខ្ញុំមកហើយដោយសារនាងស្រែកលឺពេកអ្នកគ្រប់គ្នាក៏បានងាកមកមើលមុខនាងហើយអាអូនមួយក្មួយយិនស៊ូហ្នឹងក៏បានយំង៉ែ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 តែមានបញ្ហាអីតែនេះឆ្លោះជាមួយយិនស៊ូមែនអត់ទេខ្ញុំគ្រាន់តែអត់ទេបងស្រីបងនៅលេងជាមួយខ្ញុំទៅណា ហើយហ្នឹងហើយធម្មតាពេលយើងឆ្លោះគ្នាគឺដឹងតែមានអ៊ំអ៊ំគាត់បរិភោគថៅនៅក្បែរក្បែរហ្នឹងហើយ Great តោះទៅហើយខ្ញុំសុំទោសផងសម្រាប់ការរំខានរបស់ខ្ញុំជាអាហើយនឹងទុកវាទៅបន្ទាប់ពីបាញ់តួស្រីរបស់យើងអស់2ខៀលហើយក៏ដើរចេញទៅដល់មិនបានចាប់ពាក់តួស្រីយើងស្អុយមួយរៀល បានលោកគ្រាន់តែចាំខ្ញុំនឹងស្វែងរករឿងគ្រប់យ៉ាងតើលោកជានរណាឲ្យប្រកាសទៅភាគ4ភាគ5របស់យើងបញ្ចប់ហើយហើយ okay, bye.